ហើយខ្ញុំក៏សូមទូនមានទៅប្រទេសមួយចំនួនដែលចាប់យកបញ្ហាដែលជួហ្វូណតដែលជួដើម្បីនឹងប្រឆាំងកម្ពុជាបញ្ឈប់ទៅបញ្ឈប់ទៅបញ្ឈប់ទៅខ្ញុំគួរតែគោរពទៅដល់ព្រះរាជតម្រិះរបស់ព្រះបាទអង្គឌួយើងនៅចាំបានផ្លូវខ្សែមួយរបស់យើងគឺជាផ្លូវអង្គឌួងដែលធ្វើទៅកាន់វត្តសមុទ្រហើយព្រះអង្គក៏មានព្រះរាជតម្រិះជីកព្រែកទាំងដែរប៉ុន្តែធ្វើមិនបានឥឡូវដល់ចំនួនយើងទៅធ្វើហើយទៅធ្វើហើយពេលណាមួយខ្ញុំនិយាយដោយត្រង់បើវៀតណាមមិនសប្បាយចិត្តទំនិញកម្ពុជាទាំងអស់ដឹកចេញតាមទន្លេមេគង្គអស់រួចខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាឲ្យបានឲ្យច្បាស់បើមិនធ្វើប្រៃជីកនឹងទេកម្ពុជានៅតែពឹងដង្ហើមគេដកដោយអុកស៊ីហ្សែនដែលត្រូវគេផ្ដាច់ក៏ផ្ដាច់គេឲ្យក៏ឲ្យនេះក៏ជាសារដាស់តឿនចំពោះវៀតណាមថាមូលហេតុអីបានជាកម្ពុជាត្រូវសម្រេចធ្វើដោយសារវាលំបាកពេកហើយកម្ពុជាត្រូវបង់ថ្លៃការប្រកួតប្រជែងរបស់យើងមិនឈ្នះគេទេប៉ុន្តែបើបានប្រៃជែងនេះការប្រកួតប្រជែងរបស់យើងប៉ះប៉ែថ្លៃភ្លើងថ្លៃដឹកជញ្ជូនស្អីស្អីថ្លៃពលកម្មស្អីយើងអាចប្រកួតប្រជែងប៉ុន្តែគ្រាន់តែយើងបង់ថ្លៃទៅលើការដឹកជញ្ជូនដែលប្រគល់ទៅឲ្យវៀតណាមជាប្រចាំនេះវាគ្រប់គ្រាន់ល្មមដល់បាត់បង់នូវភាពប្រកួតប្រជែងរបស់កម្ពុជាខ្ញុំនៅទៅបញ្ជាក់ឡើងវិញសុំឲ្យថ្នាក់ដឹកនាំវៀតណាមយល់ដល់ខ្ញុំបង្ខំចិត្តត្រូវនិយាយដោយមូលហេតុថាមេដឹកនាំវៀតណាមមិនអាចគ្រប់គ្រងថ្នាក់ក្រោមបានទេហើយខ្ញុំក៏កាន់តែត្រូវនិយាយដោយសារជួនក្បត់ចិត្តចេញមកប្រឆាំងនឹងប្រជិកហ្វូណតដែលជួយខ្ញុំអំពាវនាវជួនរួមជាតិកម្ពុជាគាំទ្រគម្រោងព្រែកជីកហ្វូណតដែលជោគ